នៅថ្ងៃនេះលោកអ្នកបងប្អូនខ្ញុំចង់នំនៅព្រះបន្ទូលរបស់ព្រះអង្គដែលខ្ញុំបានមើលឃើញដែលខ្ញុំបានជឿហើយខ្ញុំបានមានឱកាសខ្ញុំរាប់ថាជាកិត្តិយសមួយដែលខ្ញុំបានមានឱកាសឃើញក្រុមជំនុំជីវិតថ្មីបន្តរីកចម្រើនឡើងនៅពេលដែលខ្ញុំនិយាយអំពីក្រុមជំនុំជីវិតថ្មីគឺខ្ញុំសម្ដៅទៅលើបងប្អូនរួមជំនឿនៅក្នុងក្រុមជំនុំជីវិតថ្មី បានឃើញកិច្ចការដែលព្រះអង្គធ្វើពីមួយជំនាន់ទៅមួយជំនាន់ពីមួយពេលទៅមួយពេលពីមួយកន្លែងទៅមួយកន្លែងព្រះអង្គបានរៀបចំប្រជារាជដរវិសុទ្ធរបស់ព្រះអង្គខ្ញុំសូមអាននៅក្នុងការព្រះគម្ពីរអេពីសូចំពុខ2ខ19និងខទី22ហេតុនេះបងប្អូនលែងជាជនបរទេសឬអនិច្ចជនទៀតហើយគឺបងប្អូនជារួជាជនរួមជាតិជាមួយប្រជាជនដរវិសុទ្ធនិងជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់សម្រាប់ ម្នាក់នៅក្បែរលោកអ្នកបងប្អូនអ្នកដែលនៅក្បែរលោកអ្នកបងប្អូនថាខ្ញុំជាសមាជិកគ្រួសាររបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនលែងជាជនបរទេសឬក៏លែងជាអនិច្ចជនមិនមែនគ្រាន់តែជាអ្នកដែលផ្ញើកាយក៏ប៉ុន្តែជាអ្នកដែលជាសមាជិកនៅក្នុងក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់ផ្ទាល់អស់អ្នកដែលបាននិយាយថាខ្ញុំបានងារព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះ អ្នកដែលនិយាយថាខ្ញុំគឺជាគ្រិស្តសាសនិកជនមួយរូបជាគ្រឹះបុរិស័តមួយរូបនោះយើងទាំងអស់គ្នាបានទទួលការសង្គ្រោះដែលមកពីព្រះអង្គបើយើងបានទទួលការសង្គ្រោះដែលមកពីព្រះអង្គយើងជាសមាជិកគ្រួសាររបស់ព្រះជាម្ចាស់ហើយសមាជិកគ្រួសាររបស់ព្រះអង្គព្រះអង្គគបប្រហារតីឲ្យយើងនៅរួមគ្នាខ្ញុំសូមអានជួនខទី20ព្រះអង្គបានកសាងបងប្អូនឡើងជាសំណង់ដោយមានក្រុមសវៈនិងជាការិយាគ្រឹះ នឹងមានព្រះគ្រីស្ទយេស៊ូផ្ទាល់ជាថ្មដាដ៏សំខាន់ដូច្នេះនៅពេលដែលយើងនៅក្នុងក្រុមគ្រួសាររបស់ព្រះអង្ម្ចាស់ព្រះអង្គក៏សាងក្រុមជំនុំរបស់ព្រះអង្គក៏សាងបងប្អូនព្រះអង្គសាងសង់លោកអ្នកបងប្អូនឲ្យចម្រើនឡើងខ្ញុំអត់និយាយពាក្យកសាងនៅក្នុងសម័យណាណាខ្ញុំយកច្រឡំថ ang មកក្រុមជំនុំជីវិតថ្មីតិចគេនាំយកតកសាងអត់ទេអត់ទេណា កសាងកន្លែងនេះគឺសម្ដៅជួយឲ្យរីកចម្រើនឡើងព្រះអង្គជួយឲ្យក្រុមគ្រួសាររបស់ព្រះអង្គคล้ายទៅជាសំណងមួយដល់រឹងមាំមិនមែនគ្រាន់តែคล้ายទៅជាសំណងទុនប៉ុន្តែជាសំណងដល់រឹងមាំដោយព្រះអង្គរៀបចំឲ្យមានក្រុមសេវាក់ឲ្យមានក្រុមអ្នកដែលបំរើឲ្យមានក្រុមអ្នកដែលទទួលព្រះអំណោយទានពីព្រះអង្គជាព្រះអំណោយទានដល់ត្រឹមត្រូវដើម្បីជួយឲ្យក្រុមជំនុំដើម្បីជួយឲ្យសមាជិកគ្រួសារបានរីកចម្រើនឡើង នៅលើព្រះយេស៊ូគ្រីស្ទដែលជាថ្មដាដ៏សំខាន់លោកអ្នកបងប្អូនកាលនេះព្រះពាក្យថាតើមានក្រុមសាវកនៅក្នុងគ្រឹះនិងជាការីជាគ្រឹះនិងមានព្រះគ្រីស្ទយេស៊ូจิตផ្ទាល់ជាថ្មដាដ៏សំខាន់សូមលោកអ្នកបងប្អូនកុំឲ្យយល់ច្រឡំពីជាគ្រឹះហើយនឹងព្រះគ្រីស្ទពាក្យគ្រឹះហើយនឹងព្រះគ្រីស្ទខុសគ្នាតើបងប្អូនយល់ទេគ្រឹះព្រះគ្រីស្ទគឺសំដៅទៅលើព្រះសង្គ្រោះ ព្រះដែលព្រះជាម្ចាស់បានសន្យាដើម្បីយើងមកសង្គ្រោះលោកអ្នកបងប្អូនហើយដល់ខ្ញុំគឺសម្ដៅទៅលើព្រះយេស៊ូវផ្ទាល់ដូច្នេះក្រុមជំនុំឬក្រុមគ្រួសារដែលត្រូវបានកសាងឡើងនៅលើថ្មដាដ៏រឹងមាំដែលបានកសាងឡើងដែលត្រូវបានពង្រឹងឡើងដែលត្រូវបានជួយឡើងដោយសារមានគ្រឹះយ៉ាងរឹងមាំដែលមកពីព្រះអងហើយមានព្រះអងផ្ទាល់ជាថ្មដាមានន័យថាជាក្រុមគ្រួសារមួយដែលរីកចម្រើនឡើងយ៉ាងរឹងមាំប្រសិនបើយើងលោកអ្នកបងប្អូនឆង់ រឹងមាំនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ខ្ញុំមិនមែនសំដៅលើរឹងមាំជំនឿទេពីព្រោះជំនឿមកតាមក្រោយនៅពេលដែលយើងចាប់ផ្ដើមទុកចិត្តលើព្រះអង្គយើងនៅចាប់ផ្ដើមឃើញកិច្ចការដែលព្រះអង្គធ្វើពេលខ្លះជំនឿយើងតន់ខ្សោយយើងអាចសុំព្រះអង្គថាព្រះអង្គជួយកូនឲ្យមានជំនឿរឹងមាំនៅក្នុងអធិបតព្រះគម្ពីរមានឧទាហរណ៍ច្រើនដែលមានមនុស្សមួយចំនួនក៏ថាខ្ញុំចង់ជឿប៉ុន្តែខ្ញុំពិបាកជឿសូមជួយឲ្យខ្ញុំជឿ ព្រះអង្គក៏ប្រហារតីឲ្យអ្នកដែលទុកចិត្តលើព្រះអង្គបានឃើញកិច្ចការដែលព្រះអង្គធ្វើដើម្បីឲ្យគេជឿនៅពេលដែលយើងចាប់បានទុកជំនឿរបស់យើងនៅពេលយើងចាប់បានទុកការទុកចិត្តរបស់យើងនៅលើព្រះយេស៊ូវគ្រីស្ទនោះធ្វើឲ្យជីវិតរបស់យើងនឹងក្លាយទៅជាសម្ណងក្លាយក្រមគ្រួសារមួយនេះក្លាយទៅជាសម្ណងមួយឬសហគមន៍មួយដែលរឹងមាំប្រសិនបើយើងចូលរួមឬក៏ទទួលសិក័យបង្រៀនពីក្រុមគ្រូបង្រៀនឬក្រុមជាការីឬក្រុមអ្នកណាក៏បាន ដែលអត់សំដៅលើព្រះគฤษហើយអត់មានព្រះគฤษនៅក្នុងហ្នឹងខ្ញុំសូមលោកអ្នកបងប្អូនប្រយ័ត្នខ្ញុំសូមលោកអ្នកបងប្អូនបានពិចារណាសាថ្មីគឺព្រះគฤษហើយដែលធ្វើឲ្យសំនង់ទាំងមូលភ្ជាប់គ្នាឡើងយ៉ាង muam និងធ្វើឲ្យចម្រើនឡើងទៅជាព្រះវិហារដ៏វិសុទ្ធរួមជាមួយប្រអងម្ចាស់រីឲ្យបងប្អូនក៏ដូច្នោះដែរដោយបងប្អូនរួមជាមួយប្រអងបងប្អូនបានផ្គុំគ្នាឡើងធ្វើជាព្រះតំណាក់របស់ព្រះជាម្ចាស់ ក្នុងព្រះវិញ្ញាណព្រះអង្គជាអ្នកដែលផ្គុំលោកអ្នកបងប្អូនហើយនិងខ្ញុំព្រះអង្គជាអ្នកដែលផ្គុំគ្រួសាររបស់ព្រះអង្គរួមគ្នាឲ្យយើងអាចចម្រើនឡើងយ៉ាងរឹងមាំឲ្យយើងខ្លាយទៅជាដំណាក់របស់ព្រះវិញ្ញាណដ៏វិសុទ្ធលោកអ្នកបងប្អូនទាំងអស់គ្នាក្រុមជំនុំមិនមែនសម្ដៅទៅលើអាគាក្រុមជំនុំគឺសម្ដៅទៅលើលោកអ្នកបងប្អូនហើយនិងខ្ញុំដែលយើងបានជุปជុំគ្នាយើងរីកចម្រើនឡើងជាមួយគ្នាហើយកិច្ចការមួយនេះ យើងមើលតើហាក់ដូចជាសាមញ្ញប៉ុន្តែព្រះអង្គនាំដល់ការផ្លាស់ប្រែចូលទៅក្នុងជីវិតរបស់មនុស្សដោយសារមនុស្សបានជ úp ជុំគ្នាជាក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់ផ្ទាល់ដោយសារមនុស្សបានបន្តរួមដំណើរជាមួយគ្នាហើយព្រះអង្គបានប្រទានពរទៅដល់ក្រុមមនុស្សដែលជាក្រុមគ្រួសាររបស់ព្រះអង្គដែលជ្រើសរើសរួមដំណើរជាមួយគ្នាក្នុងនាមជាក្រុមជំនុំរបស់ព្រះអង្គអាគីគឺជាទីតាំងគឺជាកន្លែងដែលក្រុមជំនុំរបស់ព្រះអង្គ showroom ព្រះអង្គបានត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យរួមគ្នានៅពេលដែលយើងនិយាយថាយើងទៅក្រមចំណុំពេលខ្លះយើងសំដៅទៅលើទីតាំងមួយសំដៅទៅលើអាគារមួយក៏ប៉ុន្តែធៀបពិតក្រមចំណុំគឺជាក្រមមនុស្សក្រមមនុស្សដែលសម្រាប់ចិត្តថាយើងនឹងគ្រប់គ្នាយើងនឹងអនុញ្ញាតឲ្យព្រះអង្គគ្រប់យើងទាំងអស់គ្នាតាយើងមានលក្ខណៈយ៉ាងម៉េចខ្លះនៅពេលដែលយើងសំដៅទៅលើក្រមគ្រួសារបោះប្រមម្ចាស់ឬក៏ប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គ ព so, ាក្យថាបជារិះមិនមែនឯកវចនៈបជារិះគឺមានន័យថាពហុវចនៈពេលដែលព្រះអង្គព្រះពៀកថាភគំគ្នាឡើងអាចអាចនិយាយពីរឿងឯកវចនៈឲ្យភគំកើតតតែមានវត្ថុពីរណាដែលមានវត្ថុជារាប់ចំនួនពហុវចនៈចំនួនច្រើនលើសពីពីរឡើងទើបយើងអាចភគំគ្នាឡើងឲ្យខ្ល้ายទៅជាក្រុមគ្រួសារក្រុមគ្រួសារគឺមានន័យថាមួយក្រុមមួយក្រុមគឺមានន័យថាលើសពី1 មកក្រុមមិនមែនសម្ដៅទៅលើឯកវចនៈនៃក្រុមទេប៉ុន្តែសម្ដៅទៅលើក្នុងក្នុងក្រុមមួយមានធាតផ្សំច្រើនមានមនុស្សច្រើនក្រុមគ្រួសារគឺមានន័យថាមានមនុស្សមួយក្រុមចូលគ្នាមនុស្សច្រើនចូលគ្នារួមគ្នាជាក្រុមមួយយើងហៅថាក្រុមគ្រួសារដូច្នេះព្រះអង្គក៏ប្រហារតេយឲ្យមនុស្សមួយក្រុមនេះនៅបន្តរួមគ្នាខ្ញុំបានមានឱកាសឃើញតែតើយើងអាចរួមគ្នាបានរបៀបម៉េចយើងធ្វើដំណើរជាមួយគ្នាឲ្យយ៉ាងម៉េចខ្លះ ធ្វើយ៉ាងម៉េចឲ្យក្រុមគ្រួសារនេះអាចបន្តរីកចម្រើនឡើងបានធ្វើយ៉ាងម៉េចឲ្យក្រុមគ្រួសារមួយនេះទទួលនៅអវ័យដែលព្រះអង្គកព្ហាត َيْ ឲ្យយើងទទួលធ្វើយ៉ាងម៉េចឲ្យក្រុមគ្រួសារមួយនេះបន្តរឹងមាំនៅលើព្រះគ្រិស្តដែលព្រះអង្គគឺជាថ្មដាហើយកិច្ចការទាំងអស់នេះគឺអត់អាចកាត់ឡាងដោយឯងឯងបានកិច្ចការដែលយើងលោកអ្នកបងប្អូនហើយនឹងខ្ញុំបានឃើញមិនអាចកាត់ឡាងដោយចៃដនឬដោយឯងឯងដោយអត់មានអ្នកណាផ្ដោតឬអត់យកចិត្តទុកដាក់ ព្រះអង្គក៏ប្រ하ត័យឲ្យសមាជិកក្រុមគ្រួសាររបស់ព្រះអង្គយកចិត្តទុកដាក់ដើម្បីយើងអាចបន្តរីចចម្រើនឡើងដើម្បីអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងលក្ខណៈសម្បត្តិមួយចំនួននៃក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់នៅក្នុងមួយយ៉ូហានចំពុះ4ខតី7ដល់ខតី12ប៉ារ៉ាខ្ញុំនឹងអានអឺទីខតី7មុនកូនចៅជាទីស្រឡាញ់អើយ យើងត្រូវស្រឡាញ់គ្នាទៅវិញទៅមកព្រោះសេចក្តីស្រឡាញ់កើតពីព្រះជាអំកើតពីព្រះជាម្ចាស់អ្នកណាមានចិត្តស្រឡាញ់អ្នកនោះកើតពីព្រះជាម្ចាស់ហើយក៏ស្គាល់ព្រះជាម្ចាស់ដែររីឯអ្នកដែលមិនចេះស្រឡាញ់មិនបានស្គាល់ព្រះជាម្ចាស់ទេត្បិតព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ព្រះជាម្ចាស់បានសម្ដែងប្រហើរតៃស្រឡាញ់របស់ព្រះអង្គក្នុងចំណោមយើងគឺព្រះអង្គបានចាត់ព្រះបុត្រាតែមួយ គុណរបស់ព្រះអង្គឲ្យយើងមកក្នុងលោកនេះដើម្បីឲ្យយើងមានជីវិតដោយសារព្រះបត្រាសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់មានដូចតទៅនេះមិនមែនយើងទេដែលបានស្រឡាញ់ព្រះអង្គគឺព្រះអង្គទីតាដែលបានស្រឡាញ់យើងនិងបានចាត់ព្រះបត្រារបស់ព្រះអង្គឲ្យយើងមកបូជាព្រះជន្មលួសយើងឲ្យរួចពីบาផងសូមស្តាប់កូនចៅជាទីស្រឡាញ់អើយប្រសិនបាព្រះជាម្ចាស់បានស្រឡាញ់យើងដល់កម្រិតនេះទៅហើយយើងក៏ត្រូវស្រឡាញ់គ្នាទៅវិញទៅមកដែរ ព្រំដែមាននរណាម្នាក់ឃើញព្រះជាម្ចាស់ឡើយប្រសិនបើយើងស្រឡាញ់គ្នាទៅវិញទៅមកព្រះជាម្ចាស់ស្ថិតនៅជាប់នឹងយើងហើយប្រហារតេយ្យស្រឡាញ់របស់ព្រះអង្គនឹងបានគ្រប់លក្ខណៈនៅក្នុងយើងដែរលក្ខណៈមួយនៅក្នុងក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់ដែលជួយឲ្យក្រុមគ្រួសារនេះរឹងមាំរីកចម្រើនឡើងលោកអ្នកបងប្អូននៅពេលដែលខ្ញុំនិយាយពីរឿងសមាជិកក្រុមគ្រួសាររបស់ព្រះអង្គរឹងមាំរីកចម្រើនឡើងខ្ញុំមិនមែនសំដៅទៅលើគ្រាន់តែវងមនុស្សមានគ្នាច្រើនទេ ខ្ញុំសំដៅទៅលើសមាជិកម្នាក់ម្នាក់នៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់ខ្ញុំសំដៅទៅលើលោកអ្នកបងប្អូនជាបកគលដែលព្រះអង្គក៏ប្រទះយើងរីកចម្រើនឡើងព្រះអង្គក៏ប្រទះយើងរីកចម្រើនឡើងនៅក្នុងសេចក្តីស្រឡាញ់របស់ព្រះអង្គហើយសេចក្តីស្រឡាញ់មួយនេះជាសេចក្តីស្រឡាញ់ដែលជួយយើងឲ្យយើងអាចគុំគ្នាឡើងសេចក្តីស្រឡាញ់មួយនេះនឹងคล้ายទៅជារូបធាតមួយដែលជួយឲ្យក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់រីកចម្រើនឡើង នេះគឺជាមូលហេតុលោកអ្នកបងប្អូនដែលក្រុមជំនុំជីវិតថ្មីតែងតាបាកដៃជំហរតែងតាស្វាគមន៍លោកអ្នកបងប្អូនណាក៏ដោយឲ្យតែចង់មករົບព្រះអង្គលោកអ្នកបងប្អូនណាក៏ដោយដែលចង់ស្គាល់ព្រះអង្គមកចង់បែបផែនជីវិតរបស់គាត់យ៉ាងម៉េចចង់ប្រវត្តិជីវិតរបស់គាត់យ៉ាងម៉េចចង់គាត់ជន់ជាតិស្អីក៏ដោយចង់គាត់ poor សម្បុលយ៉ាងម៉េចក៏ដោយចង់គាត់មានយ៉ាងម៉េចក៏ដោយមកចូលមកនិយាយគ្នាសិនមកចូលមករົບព្រះអង្គសិន សមាជិកគ្រួសាររបស់ព្រះអម្ចាស់គឺលោកអ្នកបងប្អូនអោកគ្នាហើយនឹងខ្ញុំមានទូនេទីបាក់ដៃចំហោះហើយស្វាគមន៍។អាមែនសូមបាទអរគុណបងសូមប្រាប់អ្នកចិត្តខាងលោកអ្នកបងប្អូនថាទូនេទីរបស់យើងគឺស្រឡាញ់ប្រាប់ម្នាក់ទៀតថាទុកឲ្យព្រះអង្គកសាងតាមក្រោយបាទទុកឲ្យព្រះអង្គអ្នកយកទៅកសាងតាមក្រោយលោកអ្នកបងប្អូនហើយខ្ញុំគ្រាន់តែបាក់ដៃចំហោះហើយតទួលអាមែនលាក់ សុំទោសលក្ខណៈទី2ដែលខ្ញុំបានឃើញណាតើក្រុមគ្រួសារនេះដែលចម្រើនឡើងជាមួយគ្នាដែលផ្ដុំគ្នាឡើងគុំគ្នាឡើងបានដោយរបៀបណាអាចឈររឹងមាំបានដោយរបៀបណាគឺតាមរយៈការដែលយើងចេះជួយទុកធរៈគ្នាទៅវិញទៅមកក្រុមគ្រួសាររបស់ប្រពន្ធម្ចាស់ប្រអង្គគាត់ប្រហើរតីឲ្យយើងចេះចែករំលែកឲ្យយើងចេះប្រើប្រាស់អំណាចទានរបស់យើងដើម្បីចូលរួមជួយអ្នកដទៃខ្ញុំសូមអាននៅក្នុង កលតិជំពូកទី6ខតទី2ត្រូវជួយរំលែកទុក្ខធរៈគ្នាទៅវិញទៅមកធ្វើយ៉ាងនេះទៅបងប្អូនបំពេញតាមក្រឹត្យវិន័យរបស់ព្រះគ្រិស្តទាំងស្រុងត្រូវចេះជួយទុក្ខធរៈគ្នាទៅវិញទៅមកមានន័យថាចេះ Look អ្នកបងប្អូនម្ដងគេម្ដងយើងហាមណាស់ហាមម្ដងគេម្ដងគេឬម្ដងយើងម្ដងយើងបាទ យ yen... ើងយើងម្ដងគេម្ដងគេយើងបាននេះថាយើងឲ្យរហូតបាទថ្ងៃក្រោយយើងអស់ខ្លួនឯងអស់កម្លាំងចេញពីខ្លួនឯងអស់ទឹកចិត្តអស់អារម្មណ៍ចេញពីខ្លួនឯងយើងដែរប៉ុន្តែនៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់ម្ដងគេម្ដងយើងយើងក៏មានឱកាសយើងក៏ពេលខ្លះនៅក្នុងជីវិតរបស់យើងយើងក៏ត្រូវការអ្នកតន្ត្រីផ្សេងទៀតមកជួយទុក្ខធរៈរបស់យើងដែរពាក្យថាទុក្ខធរៈអ្នកខ្លះគាត់យល់ច្រឡំថាគ្រាន់តែជាប់រវល់ ពាក្យធរៈគឺមានន័យថាយើងជាប់រវល់នឹងកិច្ចការមួយប៉ុន្តែនៅពេលដែលយើងមានទុកធរៈគឺមានន័យថាយើងមានធរៈជាមួយទុកយើងមានភាពរវល់ជាមួយនឹងទុកហើយទុកកន្លែងនេះខ្ញុំមិនមែនសំដៅទៅលើទុកដាក់ទេណាទុកកន្លែងនេះទុកមានជើងខោលោកអ្នកបងប្អូនស្គាល់ពាក្យទុកមានជើងខោហ៎អាហ្នឹងទុកវេទនាអាហ្នឹងទុកលំបានមនុស្សមួយចំនួនលោកអ្នកបងប្អូនគាត់ជាប់នៅក្នុងធរៈនៃទុករបស់គាត់ គាត់មានធរៈប៉ុន្តែធរៈនោះអត់មានធរៈអីទេរវល់រឿងអីដែលល្អទេប៉ុន្តែរវល់រឿងជាមួយនឹងទុកជាមួយនឹងការលំបាកនៅពេលដែលយើងជួយមនុស្សម្នេះនៅទុកធរៈរបស់គាត់មានន័យថាចេះមានន័យថាបើគាត់ជាប់នៅក្នុងទុករបស់គាត់គាត់មានធរៈដោយសារធរៈរបស់គាត់វាជាប់នឹងទុកនៅពេលដែលយើងទៅជួយទុកធរៈមានន័យថាយើងជួយគាត់ចេញពីកន្លែងដែលគាត់ជាប់ចេញពីកន្លែងដែលគាត់រវល់តែកឹក កលែងដែលគាត់អាចបកខ្លួនចេញបានលោកអ្នកបងប្អូនយើងម្នាក់ម្នាក់នៅក្នុងជីវិតរបស់យើងមានពេលម្ដងគេហើយមានពេលម្ដងយើងអញ្ចឹងបានព្រះអង្គគាត់ប្រហារតីឲ្យក្រុមគ្រួសាររបស់ព្រះអង្គនៅปกគុំគ្នាដើម្បីយើងអាចជួយទុកធរៈគ្នាទៅវិញទៅមកនៅក្នុងក្រុមគ្រួសាររបស់ប្រោម្ចាស់យើងក៏អាចរីកចម្រើនឡើងជាមួយគ្នាតាមរយៈការដែលអបរំ តាមរយៈការជួយព្រៀនប្រដៅនៅក្នុងក្រុមគ្រួសាររបស់ប្រោនម្ចាស់មិនមែនមានតាល្អលោហូតពេលខ្លះយើងជួបការប៉ះទង្គិចពេលខ្លះយើងជួបកិច្ចការមួយចំនួនដែលមិនសមរមដូច្នេះនៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់ព្រះអង្គក៏គបប្រហារតីព្រៀនប្រដៅក្រុមគ្រួសាររបស់ព្រះអង្គនៅក្នុងហេព្រើរចំពុកទី12ខទី5ដល់12បានចែងតែបងប្អូនបែរជាផ្លិចព្រះបន្ទូលទូមានរបស់ព្រះជាម្ចាស់ មកកាន់បងប្អូនដោយឪពុកទូមានកូនដែរគឺថាកូនអើយມັນត្រូវធ្វើប្រហេះនឹងការវាយប្រដៅរបស់ព្រះអំម្ចាស់ឡើយហើយក៏ມັນត្រូវធ្លាក់ទឹកចិត្តនៅក្នុងពេលដែលព្រះអង្គស្ដីបន្ទោសដែរត្បិតព្រះអំម្ចាស់ប្រដៅអ្នកដែលព្រះអង្គស្រឡាញ់ហើយព្រះអង្គវាយអ្នកដែលព្រះអង្គទទួលជាកូនបងប្អូនស៊ូទ្រាំនឹងការវាយប្រដៅបែបនេះមកពីព្រះជាម្ចាស់រាប់បងប្អូនថាជាកូន តើមានកូនណាដែលឪពុកมันវាយប្រដៅប្រសិនបើបងប្អូនมันបានទទួលការវាយប្រដៅដោយកូនឯទៀតឯទៀតទទួលទីនោះបានសេចក្តីថាបងប្អូនជាកូនអិដ្ឋខាន់ស្លាកូនខាវខាវมันមិនមែនជាកូនពេញច្បាប់ឡើយឪពុករបស់យើងផ្នែកខាងសាច់ឈាមធ្លាប់វាយប្រដៅយើងឲ្យយើងនៅតែគ្រប់គាត់រីឯព្រះបិតាជាព្រះសំដោះរីឯព្រះបិតាជាម្ចាស់លើជីវិតទាំងអស់នោះវិញ យើងត្រូវស្ដាប់បង្គាប់ព្រះអង្គឲ្យរឹតតែខ្លាំងឡើងទៅទៀតដើម្បីឲ្យបានទទួលជីវិតឪពុកយើងតែងតែវាយប្រដៅកូនរយៈពេលខ្លីតាមការយល់ឃើញរីឯព្រះជាម្ចាស់វិញព្រះអង្គវាយប្រដៅជាប្រយោជន៍ដល់យើងដើម្បីប្រទានឲ្យយើងបានវិសុទ្ធរួមជាមួយព្រះអង្គដែរការវាយប្រដៅតែងតែធ្វើឲ្យមានទុកព្រួយភ្លៀងៗមិនដែលមានអ្នកណាគេថៅគេប្រដៅយើងឬវាយយើងឬណែនាំយើងហើយយើងស្របចិត្តទេមែនទេ ມັນແມ່ນធ្វើឲ្យສະບາຍພ liel ພ liel ນຸ້ນເ퇴ក្រោយមកເຕີບການວຽຍປະດາວປດອລឲຍແນັກໄດ້ບານຕໍຕួលການອົບຮົມລະບຽບນີ້ມີສິດໄດສົກສານແລະສິດໄດສອກຈິດຕົກຈີພໍອະອັງວຽຍປະດາວອະອັງຫນ້າຍນ້ໍານຶງມີກິດການຫນ່ວຍຈນນໍເປດດຽວໃນຫນອງກົມຄູຊາເຈງນັງມັນລືໃນອະໄວດຽວຕາຍຕາຈັງລືກົບເປດເດັມໃຫ້ໃຫ້ຍົນສອບຈືມຍັງກົບເປດອັດເ퇴 ព្រះអង្គមានរបៀបរបស់ព្រះអង្គព្រះអង្គមានរបៀបដែលព្រះអង្គកែតម្រូវកូនរបស់ព្រះអង្គដូចនេះនៅក្នុងក្រុមគ្រួសាររបស់ព្រះអម្ចាស់ព្រះអង្គតែងតែវាយប្រដៅពីព្រោះព្រះអង្គឆ្លាញ់ព្រះអង្គវាយប្រដៅពីពូព្រះអង្គក៏ប្រហារតីឲ្យកូនរបស់ព្រះអង្គបានទទួលផលទុកជាមរតករួមជាមួយនឹងព្រះអង្គដែរនៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់ដែលជាក្រុមគ្រួសារមួយដែលបន្តរិចំរានឡើងបន្តគុំគ្នាហើយឈររឹងមាំ ម្ដងទៀតនៅពេលដែលខ្ញុំនិយាយពីរឿងក្រមគ្រួសាររបស់ព្រះអង្គឈររឿងមំខ្ញុំសំដៅលើលោកអ្នកបងប្អូនម្នាក់ម្នាក់ឈររឿងមំបានចែងនៅក្នុងកិច្ចការចម្ពុះ2ខតី44និងខតី47ប្រដេខ្ញុំនឹងអត់អានខតទាំងមូលទេខ្ញុំគ្រាន់សង្ខេបខ្លីៗលោកអ្នកបងប្អូនសិស្សនៅសម័យនោះគេស្ដាប់សេចក្ដីបរៀនពីសាវកជាក្រមគ្រួសារជាសហគមន៍នៃអ្នកជឿព្រះអង្គគេស្ដាប់សេចក្ដីបរៀនពីក្រមសិស្សរបស់ព្រះអង្គ ជាមនុស្សដែលព្រះអង្គតែងតាំងជាមនុស្សដែលព្រះអង្គឲ្យព្រះអំណោយទីនខាងផ្នែកបរិញ្ញគេរួមរស់ជាមួយគ្នាជាបងប្អូនធ្វើពិធីកាច់នំប៉ាំងគេរំលឹកអំពីអវ័យដែលព្រះអង្គបានផ្ដល់ដល់គេគេរំលឹកដល់អវ័យដែលគេអាចទទួលពីព្រះអង្គដោយសារព្រះបន្ទូសន្យារបស់ព្រះអង្គនឹងតាមរយៈអវ័យដែលព្រះអង្គបានលះបង់សម្រាប់គេវិញហើយពួកគេព្យាយាមអធិដ្ឋានពួកគេចែករំលែកទុនធានរបស់ពួកគេគេចែករំលែកទ្រព្យសម្បត្តិរបស់ពួកគេជួយគ្នាទៅវិញទៅមក ពួកកេសាសាតម្កើងព្រះជាម្ចាស់រួមគ្នាលោកអ្នកបងប្អូននៅពេលដែលក្រុមជំនុំរបស់ព្រះអង្គផ្ដោតទៅលើការអនុវត្តតាមព្រះបន្ទូលព្រះអង្គតាមរយៈការរៀនពីព្រះបន្ទូលព្រះអង្គនៅពេលណាដែលក្រុមជំនុំរបស់ព្រះអង្គឬគ្រួសាររបស់ព្រះជាម្ចាស់បន្តអតិថិដ្ឋានរំលឹកខ្លួនឯងពីអ្វីដែលព្រះអង្គបានលះបង់ហើយសម្រាប់ជីវិតរបស់យើងនោះនឹងជួយឲ្យក្រុមគ្រួសារនោះបានរឹងមាំមួយទៀតដែលខ្ញុំបានឃើញចំណុចមួយទៀតដែលខ្ញុំបានឃើញអំពីកិច្ចការដែលព្រះអង្គបានធ្វើនៅក្នុងក្រុមគ្រួសាររបស់ព្រះអង្គម្ច តាមរយៈក្រុមជំនុំជីវិតថ្មីមានដូចមានចាយនៅក្នុងមួយបេត្រូសចម្ពុខ4ខទី10ដល់ខទី11បងប្អូនម្នាក់ម្នាក់បានទទួលព្រះអំណោយទានផ្សេងផ្សេងពីគ្នាហើយដូចនេះចូលយកព្រះអំណោយទាននោះនេះយកទៅបំរើអ្នកឥតឥតទៀតឲ្យសមនិងនេតិរបស់បងប្អូនជាអ្នកចាត់ចែងដ៏ល្អដែលចែកព្រះអំណោយទានគ្រប់បែបយ៉ាងរបស់ព្រះជាម្ចាស់បើអ្នកណានិយាយ ត្រូវនិយាយស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់បើអ្នកណាបំរើត្រូវបំរើតាមកម្លាំងដែលព្រះជាម្ចាស់បានប្រទានឲ្យដើម្បីលើកដំកើងសេរីរងរឿងរបស់ព្រះជាម្ចាស់ក្នុងគ្រប់កិច្ចការទាំងអស់តាមរយៈព្រះសំដូសតាមរយៈព្រះយេស៊ូវគ្រីស្ទសូមលើកដំកើងសេរីរងរឿងនិងព្រះជេស្តារបស់ព្រះអង្គអស់កាលជាអងវែងតរឿងទៅអាមែន លោកអ្នកបងប្អូននៅនៅអ ઠવા ទី2នេះបានចែកថាប្រសិនបើយើងបានទទួលព្រះអំណោយទានដែលមកពីព្រះអង្គខាងផ្នែកនយោជនិយាយមានន័យថាខាងផ្នែកបរិញ្ញសូមបរិញ្ញចាស់ប៉ុន្តែបរិញ្ញឲ្យស្របតាមព្រះកម្ពីតាមព្រះមតូលគុំបរិញ្ញខុសគុំឲ្យយើងថាខ្ញុំមានអំណោយទានខាងបរិញ្ញឲ្យចេះតាបរិញ្ញខុសពីព្រះបន្ទូលរបស់ព្រះអង្គដូច្នោះដើម្បីឲ្យក្រមចំណុំរបស់ព្រះអង្គក្រមគ្រួសាររបស់ព្រះអង្គមិនរឹងមាំ យើងត្រូវយកព្រះបន្ទូលព្រះអង្គជាគោលពីព្រោះព្រះ يسوع គ្រីស្ទព្រះអង្គគឺជាថ្មដាដ៏រឹងមាំខ្ញុំសូមជំរាបប្រាប់លោកអ្នកបងប្អូនមួយត្រង់ត្រង់ហើយក៏ជាការរំលឹកហើយការដាស់តឿនដល់ក្រុមជំនុំជីវិតថ្មីប្រសិនបើលោកអ្នកបងប្អូនស្ដាប់ឮសេចក្តីពរិៀនហើយសេចក្តីពរិៀននោះធ្វើឲ្យលោកអ្នកបងប្អូនជក់ចិត្តប៉ុន្តែសេចក្តីពរិៀននោះអាចបាននាំលោកអ្នកបងប្អូនឲ្យតពឹងអាងព្រះគ្រីស្ទទេខ្ញុំសូមលោកអ្នកបងប្អូនប្រយ័ត្នពីព្រោះក្នុងព្រះវិបន្ទាយចែងថា យើងប្រើប្រាស់ព្រះអំណោយទៀតប្រសិនបើយើងធ្វើប្រៀបបរិញ្ញឲ្យដូចហើយឲ្យស្របតាមព្រះបន្ទូលរបស់ព្រះអង្គបើអ្នកណាដែលបំរើសូមបំរើតាមកម្រិតសមត្ថភាពនៃការដែលព្រះអង្គបានប្រទានឲ្យចោះលោកអ្នកបងប្អូននៅក្នុងក្រមគ្រួសារក្រមជំនុំជីវិតថ្មីយើងអត់អត់រំពឹងថាមានអ្នកដែលបំរើព្រះអង្គហើយបំរើឲ្យអស់ខចល់ឬបំរើដល់ដាច់ខចល់បំរើដល់អស់អ្វីៗទាំងអស់ពីខ្លួនអត់ទេក្នុងព្រះគម្ពីរបានចែងថា បម្រើឲ្យសំស្របនឹងនីតិរបស់លោកអ្នកបងប្អូនជាអ្នកចាត់ចែងដ៏ល្អជាអ្នកចាត់ចែងដ៏ល្អមានន័យថាយើងចេះរាប់រងធនធានពេលវេលាថាវិការអ வை ផ្សេងទៀតក៏ដោយជំនាញយើងចេះរាប់រងយើងចេះប្រើប្រាស់ស្របទៅតាមកម្លាំងស្របទៅតាមធនធានស្របទៅតាមពេលវេលារបស់យើងម្នាក់ម្នាក់លោកអ្នកបងប្អូនមិនចាំបាច់បម្រើបែបហូហិត ខ្ញុំសូមអរសឹកតទៅលោកអ្នកបងប្អូនប៉ុន្តែសូមប្រាប់គ្នាទៅវិញមកថាហាមអគុយមើលព្រោះក្នុងព្រះកំភីបានចែងថាអํานวยទានដល់ព្រះអង្គប្រទានឲ្យប្រទានឲ្យដើម្បីអីដើម្បីឲ្យយើងបំរើដើម្បីឲ្យយើងអាចចែករំលែកទៅដល់អ្នកដទៃផ្សេងទៀតគ្រាន់តែថាបំរាឲ្យនឹងចែករំលែកតាមកម្រិតនៃសមត្ថភាពដែលព្រះអង្គប្រទានឲ្យអាមែនមួយទៀតនៅក្នុងក្រុមជំនុំ នៅពេលដែលយើងជួបជាមួយនឹងវិបត្តិផ្សេងៗតើយើងត្រូវដោះស្រាយជាមួយគ្នាដោយរបៀបម៉េចតើយើងត្រូវរៀនរួមដំណើរជាមួយគ្នាដោយរបៀបម៉េចខណៈពេលដែលមនុស្សម្នាក់ៗនៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់មានភ្នត់គំនិតមានរបៀបមានការកត់មានការដែលយើងប្រមាលមើលផ្សេងៗពីគ្នាតើយើងធ្វើមិនអាចរួមដំណើរជាមួយគ្នាជាក្រុមបាន នៅក្នុង episode ចម្បុក2ខតទី2ដល់ខតទី3បានចែងថាចូលបន្ទាបខ្លួនមានចិត្ត slot boat និងចេះអត់ធ្មត់ព្រមទាំងទ្រាំទ្រគ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់បងឲ្យយើងម្នាក់ម្នាក់មានលក្ខណៈសម្បត្តិដោយមានការចេះបន្ទាបខ្លួនឲ្យយើងមានចិត្ត slot boat ហើយយើងចេះអត់ធ្មត់ព្រមទាំងទ្រាំទ្រគ្នាទៅវិញទៅមក ហើយខ្ញុំជឿជាក់ថាលក្ខណៈសម្បត្តិនេះមិនមែនគ្រាន់តែប្រទៀនពោក្រុមគ្រួសាររបស់បងអង្ងជាក្រុមជំនុំរបស់បងអង្ងប៉ុន្តែក៏អាចប្រទៀនពោដល់ក្រុមគ្រួសារផ្ដាល់ខ្លួនលោកអ្នកបងប្អូនដែលរស់នៅក្នុងក្រុមដំបូលជាមួយគ្នាផងដែរអាមែនលោកអ្នកបងប្អូនដែលនៅខាន់ដូយងអាចតែរស់នៅក្នុងក្រុមប្លង់សេជាមួយគ្នាព្រោះថាខាន់ដូវាអាចមានដំបូលឯខាន់ដូវាមានប្លង់សេច្រើនជាងច្រើននៅក្នុងការប្រែងពីភីលីបចំពុកពីខំ1និងខំ2បានចែកយ៉ាងដូចនេះឆ្នា ដូចនេះប្រសិនបើបងប្អូនពិតជាបានទទួលការដាស់តឿនអ្វីមួយដោយរួមជាមួយព្រះគ្រីស្ទប្រសិនបើសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ពិតជាលើកទឹកចិត្តលោកអ្នកបងប្អូនប្រសិនបើព្រះវិញ្ញាណពិតជាប្រទានឲ្យបងប្អូនរួមជាមួយគ្នាឬប្រសិនបើលោកអ្នកបងប្អូនសូមនិយាយទៅកាន់គ្នាទៅវិញមកថាប្រសិនបើប្រសិនបើបងប្អូនពិតជាមានចិត្ត អណិតអាសូរនិងចិត្តមេតាករណាសូមបំពេញអំណររបស់ខ្ញុំដោយបងប្អូនមានចិត្តគំនិតតែមួយមានសេចក្តីស្រឡាញ់តែមួយមានចិត្តថ្លាមតែមួយនិងឆន្ទៈតែមួយប្រសិនបើប្រសិនបើលោកអ្នកបងប្អូនរួមជាមួយព្រះគ្រីស្ទមែនប្រសិនបើលោកអ្នកបងប្អូនហៅខ្លួនឯងថាខ្ញុំជាកូនរបស់ព្រះអង្គប្រសិនបើលោកអ្នកបងប្អូនទទួលស្គាល់ថាខ្ញុំចង់ចែករំលែកសេចក្តីស្រឡាញ់របស់ព្រះអង្គ ប្រុសបានខ្ញុំជាបងប្អូនរួមគ្នាត្រូវមានចិត្តគំនិតតែមួយក្នុងការពេលពីភីលីបថាសូមបំពេញអំណររបស់ខ្ញុំតាមរយៈលោកអ្នកបងប្អូនមានចិត្តគំនិតតែមួយរួមគ្នាមានឆន្ទៈតែមួយលោកអ្នកបងប្អូនអោកគ្នា30ឆ្នាំ30ឆ្នាំដែលក្រុមជំនុំជីវិតថ្មីបានបន្តរួមដំណើរគុំគ្នាជាក្រុមគ្រួសាររបស់ប្រោនម្ចាស់ជាព្រះដំណាក់នៅក្នុងព្រះវិញ្ញាណដរវិសុទ្ធ លោកអ្នកបងប្អូនដឹងហេកិច្ចការទាំងអស់នេះព្រះអង្គបានសម្ដែងព្រះអង្គបានបង្ហាញព្រះអង្គបានជួយមនុស្សជាច្រើនដែលបានជ្រើសរើសថាខ្ញុំនឹងបន្តឈររងមាំនៅក្នុងក្រុមគ្រួសាររបស់បងគឺគេឈររហូត30ឆ្នាំក៏ដោយនៅតែឈររងមាំដោយសារឈរនៅលើព្រះយេស៊ូវគ្រីស្ទផ្ទាល់មិនត្រឹមតែប៉ុណ្ណោះក្រុមជំនុំរបស់ព្រះអង្គចាប់ដើមរីកចម្រើនឡើងខ្ញុំមានរូបភាពមួយចំនួនចង់បង្ហាញទៅកាន់លោកអ្នកបងប្អូនអោកគ្នាអានិទីក្នុងខ្ញុំពេញ កន្លែងដល់លោកអ្នកបងប្អូនហើយខ្ញុំក comp នៅគឺនៅកន្លែងនេះយើងនៅសឹកមានជ័យបាទសម្រាប់លោកអ្នកបងប្អូននៅដល់ខាងនោះខ្ញុំច្អុលខាងនេះបាទយើងមានវេនថ្្វាយសង្គមរបស់យើងមកទីតាំងទៀតនៅទូសកែលោកអ្នកបងប្អូនឃើញនៅទូសកែនៅខាងនេះបាទសម្រាប់លោកអ្នកបងប្អូននៅខាងនេះយើងមើលនៅខាងនេះវិញបាទលោកអ្នកបងប្អូននៅកដាលវិលមុខនៅបាទអូខេគឺយើងមានមនុស្ស3ក្រុមបាទ បាទយើងមានក្រមចំណុំជីវិតថ្មីនៅឈូកវា2ជាក្រមចំណុំដែលយើងធ្លាប់បានដំតាំងពី8 9 10ឆ្នាំមុនបាទចេញពីក្រមចំណុំយើងតទៅហោះពីពលានយន្តហោះទៅបច្ចុប្បន្នបាទនេះគឺជាទីតាំងដីថ្មីរបស់ក្រមចំណុំជីវិតថ្មីនៅទីនេះផ្ទាល់បាទហើយដែលយើងមានកម្រោងដើម្បីនឹងសាងសង់នៅទីនេះទន្ទឹមគ្នាយើងក៏នៅតែចង់មានការជួបជុំ នៅក្នុងកម្រិតណាមួយឬទំហំណាមួយនៅស្ទឹកមានចៃដដែលដូច្នេះយើងចង់មានទីតាំងមួយនៅប្រចាំនៅស្ទឹកមានចៃដដែលគណៈពេលដែលយើងនឹងទៅដាំឬក៏យើងនឹងកសាងអាគាររបស់យើងនៅអប៉ែកខាងតបងបាទលោកអ្នកបងប្អូនឃើញទីក្រងមួយនេះនេះគេហៅថាទីក្រងតាខ្មៅបាទខ្ញុំបរិຫານមកលោកអ្នកខាងនេះម្ដងបាទបាទនេះកន្លែងដីយើងហើយនេះទីក្រងតាខ្មៅលោកអ្នកបងប្អូនមានចាប់អារម្មណ៍អីម្យ៉ាងហ៎ក្រមចំណ وم ជីវិតថ្មីនៅលើដីថ្មីរបស់យើងនៅចន្លោះ រវាងទីក្រុងពីរធំធំទីក្រុងតាខ្មៅហើយនឹងទីក្រុងភ្នំពេញជាសហគមន៍ធំធំពីរហើយយើងនៅចាំប្រឡោះកដារតែម្ដងអាមែនខ្ញុំអត់ដឹងលោកអ្នកបងប្អូនចាប់អរំថានេះជាសញ្ញាល្អឬមួយក៏មិនល្អសម្រាប់ខ្ញុំល្អយើងនៅច្រឡោះកដាររវាងអ្នកធំពីរអ្នកហើយយើងនៅកដារយើងទៅទូបានផលទាំងអស់ខ្ញុំចង់និយាយយ៉ាងណាលោកអ្នកបងប្អូនមួយមិនថានៅក្បែរគេ ពីធំធំគៀបយើងក៏ប៉ិតហ្នឹងក៏ប៉ិតទេនេះគឺជាឱកាសរបស់យើងជាឱកាសល្អនេះអកាសញ្ញានឋានដាជក្រុងតាខ្មៅដែលដំណើរការបងប្អូនមើលតាមពោមានដល់ឆ្នាំ2025ហើយនេះអកាសញ្ញានឋានពេលបច្ចុប្បន្នលោកអ្នកបងប្អូនមិនចារំហែយើងនៅចន្លោះកដាលរវាងអកាសញ្ញានឋានទាំងពីរដែរលោកអ្នកបងប្អូន30ឆ្នាំព្រះអង្គបាននំឲ្យក្រុមជំនុំជីវិតថ្មីនំដំណឹងល្អទៅក្នុងផ្នែក សែងសែងពីគ្នានៅក្នុងទីក្រុងភ្នំពេញ30ឆ្នាំ30ឆ្នាំយើងបាននំតំណែងល្អទៅដល់17ខេត្តក្រុងជំសួមួយបាទចោះតម្រាំ30ឆ្នាំបតបអាមែនចោះតម្រាំ30ឆ្នាំបតបលោកអ្នកបងប្អូនប្រហែលអ្នកនឹងនៅចាំ 30ឆ្នាំទៀតកុំតាន់អាតៅណាចាំខ្ញុំធ្វើ presentation ចាំខ្ញុំបង្ហាញរូបភាពបែបហ្នឹងម្ដងទៀតប្រហែលអ្នកដែលស្ម័គ្រចិត្តនៅចាំជាមួយខ្ញុំអេមែនខ្ញុំស្ម័គ្រចិត្តថានឹងនៅបង្ហាញបាទខ្ញុំនិយាយលេងលោកអ្នកបងប្អូនប្រហែលជាធំ20 20ឆ្នាំទៀតយើងអាចនឹងមានឱកាសប្រ rup ណ៎អបអសាទរខូប50ឆ្នាំដែរមិនចាំបាច់រហូតដល់ខូប60ឆ្នាំទេ ខ្ញុំជឿលោកអ្នកបងប្អូនត្រឹម10ឆ្នាំខាងមុខ20ឆ្នាំខាងមុខព្រះអង្គនឹងពង្រីកក្រុមគ្រួសាររបស់បងប្អូនតាមរយៈកិច្ចការសាមញ្ញតាមរយៈលោកអ្នកបងប្អូនហើយនឹងខ្ញុំជ្រឿសរឿសនិយាយថាព្រះអង្គសូមផ្គុំខ្ញុំទាំងអស់គ្នាចូលគ្នាព្រះអង្គខ្ញុំសូមខ្លាយទៅជាចំណែកមួយនៃគ្រួសាររបស់ព្រះអង្គម្ចាស់ព្រះអង្គសូមព្រះអង្គបានប្រោសប្រាសព្រះអํานวยទានឲ្យបងប្អូនបានដាក់នៅក្នុងជីវិតរបស់ខ្ញុំ ប្អូនសុំប្រអងកសាងខ្ញុំសុំប្រអងបានជួយខ្ញុំរីកចម្រើនឡើងសាមញ្ញសាមញ្ញប៉ុន្តែរីកចម្រើនឡើងរហូតដល់ពេលខ្លះយើងគិតថាវ៉ាវយើងធ្វើបានដល់ប៉ុណ្្នឹងមែនឯងលោកអ្នកបងប្អូនខ្ញុំសូមជំរាបលោកអ្នកបងប្អូនណាគ្រប់ទីកន្លែងទាំងអស់ដែលក្រមចំណុំជីវិតថ្មីមានវត្តមានក្រមចំណុំជីវិតថ្មីតែងតែជ្រើសរើសព្យាយាមធ្វើជាបន្តតាមរយៈព្រះពររបស់ប្រអងទៅដល់សហគមន៍ យើងជ្រើសរើសធ្វើជាប្រពតដល់សហគមន៍លោកអ្នកបងប្អូននឹងក្រាន់តើនៅក្នុងទីក្រុងភ្នំពេញក្រាន់តើក្នុងអាគានេះនៅស្ទឹងមានជ័យតាស្ទឹងមានជ័យមួយឯងខ្ញុំអតតននាយនៅទូសកាយខ្ញុំអតតននាយនៅក្នុងក្រមជំនុំជីវិតថ្មីនៅឈូកវ៉ា2ខ្ញុំអតតននាយពីក្រមជំនុំជីវិតថ្មីនៅក្រុងច្បារមរខ្ញុំអតតនបាននាយពីក្រមជំនុំជីវិតថ្មីនៅក្រុងប៉ោយប៉ែតខ្ញុំអតតនបាននាយនៅកន្លែងផ្សេងផ្សេងទៀតក្រាន់តើនៅស្ទឹងមានជ័យនេះមួយកិច្ចការមួយដែលយើងជួយទៅក្នុងសហ ភាសាចិនបន្តសះនិស្សិតយើងបរៀនជំនាញកាយឡ័យបរៀនជំនាញកុំព្យូទ័រឲ្យតានិយាយប្រឿង Microsoft សះរបស់យើងគឺក្នុងកម្រិតមួយដែលខ្ពស់មានសមត្ថភាពដែលគាត់ចប់អាចរកការងារធ្វើបានល្អជាការងារដំបងដែលគាត់អាចទទួលបានលោកអ្នកបងប្អូននេះគឺជាកិច្ចការមួយដែលយើងចូលរួមចំណែកដើម្បីបណ្ដោះបណ្ដាលនិស្សិតលោកអ្នកបងប្អូនខ្ញុំនិយាយតែតែទីតាំងមួយឯង ខ្ញុំអត់តន់អាចនិយាយពីគ្រប់កលលែងដល់ឡាយឯងគ្រាន់តែបរៀនខាងផ្នែកចំនួនកាល័យទីតាំងនេះមួយខ្ញុំជឿជាក់ថាមិនក្រោមអាសៃអ្នកឯងខ្ញុំជឿជាក់ថាលើសអាសៃអ្នកដែលមានសិស្សមករៀននៅក្នុងក្រុមជំនុំជីវិតថ្មីសិស្សខ្លះស្គាល់ថាមករៀននៅជីវិតថ្មីសិស្សខ្លះស្គាល់អង្គការកសាងមូលដ្ឋានជីវិតថ្មីសិស្សខ្លះស្គាល់ថាមកឆែកមណ្ឌលជីវិតថ្មីពេលដែលខ្ញុំនិយាយឲ្យលោកអ្នកបងប្អូនចាំកតសម្គាល់មើលមានមនុស្សមួយចំនួនដែលគាត់ធ្វើការនៅកលលែងផ្សេងផ្សេងដែលជាអតីតក សពរបស់ក្រមជំរុំជីវិតថ្មីឬអង្គការកសាងមូលធនជីវិតថ្មីឬមជ្ឈមណ្ឌលជីវិតថ្មីអ្នកខ្លះហៅឈ្មោះយើងមិនមែនឲ្យតែនៅជីវិតថ្មីហ្នឹងហើយលោកអ្នកបងប្អូនទាំងអស់គ្នាគ្រាន់តែទីតាំងនេះមួយនំនៅប្រសពនំនៅសមិទ្ធផលយ៉ាងច្រើនទៅដល់បងប្អូនយើងដតីផ្សេងទៀតដោយមិនប្រកាន់នយោបាយជំនឿរបស់គាត់គាត់ជឿលើអ្នកណាគាត់យ៉ាងម៉េចយើងអត់ខ្វល់យើងខ្វល់ថាគាត់ត្រូវការជំនាញយើងអាចចូលរួមចំណែកដើម្បីជួយបានយើងជួយ កិច្ចការដែលយើងធ្វើនៅតាមបណ្ដាខេត្តក្រុងផ្សេងៗស្ដៀងគ្នានឹងកិច្ចការដែលយើងធ្វើនៅទីក្រុងភ្នំពេញប៉ុន្តែនៅតាមបណ្ដាមួយចំនួនយើងជួយកុមារដែលប្រឈមជាមួយនឹងរងគ្រោះជាមួយនឹងហានិភ័យផ្សេងៗបាត់បង់ឱកាសសិក្សាជួយគាត់ឲ្យមានឱកាសសិក្សាតឡប់ទៅសាលារៀនវិញជាមួយ thon ធានជាមួយនឹងកិច្ចការផ្សេងៗដែលយើងអាចធ្វើបានជាមួយនឹងក្រុមគ្រួសាររបស់គាត់តាមរយៈការដែលយើងសហការជាមួយនឹងក្រុមជំនុំដែលមាននៅក្នុងបណ្ដាខេត្តរបស់យើងជួយគាត់ឲ្យអាចនាំកុមារនោះតឡប់ទៅ ថ្នាក់វិញបានមានកិច្ចការមួយចំនួនដែលយើងធ្វើយើងជួយឲ្យកុមារបន្តនៅក្នុងសាលាហើយរៀនបានពន្ធុល្អជួយថែមពីលើនឹងទៀតផ្នែកខ្លះទៀតយើងជួយខាងផ្នែកដងទឹកជាមួយទឹកស្អាតទឹកដែលសុខភាពមិនមែនគ្រាន់តែទឹកជីកចេញពីដងហើយទឹកនឹងអាចផឹកបានឬមួយទោះបីយើងយកដាំពុះក៏ដោយក៏មិនប្រកាសថាផឹកបានដែរដូច្នេះយើងជួយនៅក្នុងការដែលបរៀនខាងផ្នែកសុខភាពជួយផ្នែកខាងអនាម័យជួយខាងផ្នែកជាច្រើន អស់រយៈពេល30ឆ្នាំមកនេះព្រះអង្គបានដឹកនាំក្រុមជំនុំជីវិតថ្មីតាមរយៈនៅពេលដែលសមាជិកក្រុមជំនុំជីវិតថ្មីចំបន្តរីចម្រើននៅក្នុងព្រះអង្គប្រើប្រាស់ព្រះអំណោយទានរបស់យើងប្រើប្រាស់ថុនទានរបស់យើងដើម្បីជួយគ្នាទៅវិញទៅមកនេះគឺជាកិច្ចការអស់រយៈពេល30ឆ្នាំដែលព្រះអង្គធ្វើតាមរយៈលោកអ្នកបងប្អូនហើយនិងខ្ញុំតាមរយៈបងប្អូនរបស់យើងនៅតាមបណ្ដាខេត្តក្រុងនានាតាមរយៈបងប្អូនរបស់យើងដែលចូលរួមចំណែកពីក្នុងស្រុកហើយនិងក្រៅស្រុក ចូលរួមចំណែកបន្តិចម្នាក់បន្តិចអ្នកយើងធ្វើកិច្ចការទាំងអស់នេះបាន។អាមែនខ្ញុំសូមមួយបើ30ឆ្នាំព្រះអង្គអាចធ្វើប៉ុណ្ណឹងបានតើយើងអាចទុកចិត្តព្រះអង្គសម្រាប់30ឆ្នាំបន្តបានដែរឬក៏អត់?អាមែនបើ30ឆ្នាំព្រះអង្គឲ្យយើងធ្វើប៉ុណ្ណឹងបានប្រសិនបើប្រសិនបើ យ <laughs> <laughs> ើងនិយាយថាខ្ញុំជាគ្រ so ូប <laughs> ោស <positives> <t> ័កប្រសិនបើយើងនិយាយថាខ្ញុំជាគ្រូសាស្ត្ររបស់ព្រះអង្គម្ចាស់ប្រសិនបើប្រសិនបើតើយើងនឹងអនុញ្ញាតឲ្យព្រះអង្គបន្តជួយយើងបំរិទ្ធចម្ងាយឡើងនៅក្នុងក្រុមគ្រូសាស្ត្ររបស់ព្រះអង្គទៀតដែរឬក៏អត់សប្តាហ៍នេះយើងនឹងអបអរសាទរខូប30ឆ្នាំជាមួយគ្នាលោកអ្នកបងប្អូនខ្ញុំលើកទៅចាត់លោកអ្នកបងប្អូនយកកាដាពរមានមួយនេះជាលិខិតអញ្ជើញ បណ្ណនគរក្នុងនេះមានពលរដ្ឋរបស់យើងយើងចាប់ដើមតាំងពីថ្ងៃសៅសូមប្រាប់គ្នាទៅវិញទៅមកថាតាំងពីថ្ងៃសៅរហូតដល់ថ្ងៃអាទិត្យឥឡូវខ្ញុំរៀបរាប់ត្រួសត្រាសជូនលោកអ្នកបងប្អូននៅថ្ងៃសៅ9យើងមានសន្និបាតមួយយើងហៅថាសន្និបាតអ្នកដឹកនាំក្រមចំណុំជីវិតថ្មីខ្ញុំសូមគោរពអញ្ជើញដល់អស់លោកអ្នកបងប្អូនប្រធានក្រមកសិការលោកអ្នកបងប្អូនដែលជាអ្នកជំនួយប្រធានក្រមកសិការប្រធានដឹកនាំពាណិជ្ជអនុប្រធានដឹកនាំពាណិជ្ជ ចូលរួមនៅក្នុងសន្និបាតអ្នកដឹកនាំរបស់ក្រមគ្រួសារជីវិតថ្មីលោកអ្នកបងប្អូនដែលចង់រីកចម្រើនឡើងក្នុងភៀកជាអ្នកដឹកនាំហើយចង់ទទួលពីព្រះអង្គដែលជាសមាជិកក្រុមជំនុំជីវិតថ្មីដែលកំពុងអង្គុយនៅទីនេះដែលកំពុងស្ដាប់ខ្ញុំអនឡាញក៏ដោយអាចចូលរួមបានជាមួយគ្នាដែរអាមែននេះម៉ោង9:00កន្លះរហូតដល់ម៉ោង12:00បន្ទាប់មកនៅពេលល្ងាចម៉ោង5:00កន្លះយើងនៅមានការអបអរសាស្ត្រតខូប30ឆ្នាំជាមួយគ្នាយើងនឹងរំលឹកអំពីកិច្ចការដែលព្រះអង្គបានធ្វើយើងនឹងរំលឹក អំពីមនុស្សដែលបានចូលរួមចំណែកនៅក្នុងការកសាងក្រុមគ្រួសារមួយនេះផងដែរប៉ុន្តែខ្ញុំគិតគ្នាលោកអ្នកបងប្អូននៅថ្ងៃអឺសៅហ្នឹងលោកអ្នកបងប្អូននឹងឃើញមានបងប្អូនយើងមួយចំនួនគ្រូកងវិលអ្នកដឹកនាំគ្រឹះបូសាទមួយចំនួនដែលនឹងមកចូលរួមជាមួយយើងក្រុមគ្រួសារជីវិតថ្មីមកតាមបੰដាខេត្តក្រុងនានាគាត់នឹងចូលរួមជាមួយយើងដែរដូច្នេះមិនមែនតែអ្នកនៅតុងទីក្រុងភ្នំពេញទេបងប្អូនយើងដែលនៅតាមបੰដាខេត្តគាត់មកចូលរួមជាមួយយើងទាំងអស់គ្នាដែរអាមែន បាទគ្រាន់តែអ្នកដឹកនាំខ្ទង់200ជើងអ្នកទៅហើយដែលគាត់នឹងមកចូលរួមយកអតនគិតពីសមាជិករបស់គាត់ឲ្យផ្សេងផ្សេងនឹងមានមកថែមទៀតនៅថ្ងៃអាទិត្យสมទោនៅថ្ងៃសៅរ៍តដាលហ្នឹងយើងក៏មានបងប្អូនរួមជំនឿរបស់យើងដែលគាត់ជាអ្នកដឹកនាំគ្រូបវសាត់ជាគ្រូកងវិលប៉ុន្តែមកពីក្រមចំណុំផ្សេងផ្សេងមកពីនីកាយផ្សេងផ្សេងអ្នកខ្លះមានឈ្មោះផ្សេងចាប់ផ្ដើមឡើងនៅក្រមចំណុំរបស់ពួកគាត់ផ្សេងអ្នកខ្លះទៀត ជាអតីតសមាជិកក្រុមជំនុំជីវិតថ្មីដែលចាញ់ទៅដំក្រុមជំនុំអ្វីផ្សេងៗយើងអញ្ជើញពួកគាត់មកអបអសាទរជាមួយនិងក្រុមគ្រួសារជីវិតថ្មីទាំងអស់គ្នាឲ្យពួកគាត់ស្របាយពួកគាត់រាប់ថានេះជាប្រពររបស់ព្រះជាម្ចាស់ដែលមានក្រុមគ្រួសារជីវិតថ្មីនៅក្នុងព្រះជាណាចក្រកម្ពុជាគាត់ក៏នឹងមកអបអសាទរជាមួយយើងទាំងអស់គ្នាដែរ។អាមែន។នៅថ្ងៃទីយើងនឹងអបអសាទរហើយក៏ជាថ្ងៃដែលយើងរំលឹកព្រះអម្ចាស់មានព្រះជន្មរស់ឡើងវិញដែរ។នៅពេល ហើយយើងចាប់ដើមនៅម៉ោង9ព្រឹក9កន្លះព្រឹកព្រោះខ្ញុំលើកទៅចាត់លោកអ្នកបងប្អូនមកមុនម៉ោងដែរនៅពេលរសៀលម៉ោង2យើងនឹងមានកិច្ចការមួយទៀតយើងនឹងទៅដីរបស់ក្រុមជំនុំជីវិតថ្មីដីដែលខ្ញុំបង្ហាញបាញ់មិញយើងនឹងទៅមើលដីទាំងអស់គ្នាខ្ញុំលើកទៅចាត់លោកអ្នកបងប្អូនថាតោះយើងទៅជន់លើដីនោះយកវត្តមានរបស់យើងទៅជន់នៅលើដីនោះហើយជឿហើយអតិថិដ្ឋានហើយប្រកាសជាមួយគ្នាក្នុងព្រះព្រះចាញ់ថាទីកន្លែងណាដែលយើងជន់ជើងទៅដល់ព្រះអង្គនឹងប្រកបរាល់យើងអាមែន បាទីនោះនឹងคล้ายទៅជាមជ្ឈិមមណ្ឌលសហគមន៍មួយដែលយើងនឹងជួយបណ្ដោះបណ្ដាលអ្នកដឹកនាំជាច្រើនផ្សេងទៀតផ្ដល់ឱកាសជាច្រើនទៀតឲ្យមនុស្សមករកព្រះអង្គខ្ញុំលើកទឹកចិត្តក្រុមជំនុំជីវិតថ្មីខ្ញុំលើកទឹកចិត្តគ្រួសារជីវិតថ្មីថាតោះយើងទៅទាំងអស់គ្នាពីព្រោះនេះគឺជាក្រុមគ្រួសាររបស់ព្រះអង្គម្ចាស់អាមែនយើងមិនមែនធ្វើដើម្បីលើកឈ្មោះនៅຫນ້າម្នាក់ប៉ុន្តែយើងធ្វើដើម្បីថ្វាយស្រីល្អទៅដល់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន យើងចង់អបអរយើងចង់រំលឹកកិច្ចការដែលព្រះអង្គធ្វើប៉ុន្តែទៅឹមគ្នាយើងក៏ចង់អបអរជាមួយនឹងលោកអ្នកបងប្អូនដែលនៅសម័យនេះមានមនុស្សជាច្រើនដែលចូលរួមនៅក្នុងសម័យមុនហើយនឹងសម័យបច្ចុប្បន្នឥឡូវនេះយើងគិតពីរឿងបច្ចុប្បន្នហើយយើងក៏គិតទៅមុខដែរខ្ញុំសូមគោរពជញ្ជើញលោកអ្នកបងប្អូនមកក្រោកឈរឡើងហើយអតិថានទាំងអស់គ្នាតោះអតិថានប្រកាសអំពីប្រពររបស់ព្រះអង្គ នៅក្នុងកិច្ចដែលយើងជប់ជុំគ្នាដើម្បីអបអសាទរខួប30ឆ្នាំសម្រាប់ពលរដ្ឋមេផ្សេងផ្សេងលោកអ្នកបងប្អូនចាំមើលនៅលើเพจរបស់យើងចាំមើលនៅលើ Telegram Channel របស់យើងលោកអ្នកបងប្អូននឹងទទួលពព័មានទាំងអស់នោះតែអ្វីដែលសំខាន់លោកអ្នកបងប្អូនខ្ញុំជឿចិត្តថាប្រអងចង់ធ្វើការជឿច្រើនថែមទៀតនៅក្នុងក្រុមគ្រួសាររបស់ប្រអងម្ចាស់ប្រអងក៏ប្រតិធូរការថែមទៀត នៅក្នុងជីវិតបស់លោកអ្នកបងប្អូនព្រះអង្គក៏ប្រហាតីធ្វើថែមទៀតនៅក្នុងក្រសាសាជីវិតថ្មីក្នុងប្រជានិចាចក្រកម្ពុជាខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនគុំអវតមៀននេះគឺជាឱកាសដែលលោកអ្នកបងប្អូននឹងឃើញកិច្ចការដែលព្រះអង្គធ្វើតាមរយៈក្រសាសាមួយនេះហើយយើងរួមថាយើងជាក្រសាសាបោះប្រอมម្ចាស់រួមជាមួយនឹងក្រសាសាបោះប្រอมម្ចាស់នៅក្នុងប្រជានិចាចក្រកម្ពុជាទាំងមូលដែរយើងនឹងសរសើរតម្កើងព្រះអង្គយើងនឹងអរគុណព្រះអង្គ យើងអពអនៅអវ័យដែលប្រអស់បានធ្វើកឡងមកយើងនឹងបន្តទុកចិត្តព្រះអង្គសម្រាប់30ឆ្នាំបន្តតោះលោកអ្នកបងប្អូនសូមអធិដ្ឋានសម្រាប់កម្មវិធីគូប30ឆ្នាំរបស់យើងទាំងអស់គ្នាអធិដ្ឋានលោកពាក្យដែលព្រះបានដាក់នៅក្នុងជីវិតរបស់លោកអ្នកប្រកាសនៅអវ័យដែលព្រះវិញ្ញាណដ៏វិសុទ្ធបំពេញពីព្រោះនេះគឺជាក្រុមជំនុំរបស់ព្រះអង្គ នេះទូជាក្រុមគ្រួសាររបស់ព្រះអម្ចាស់ព្រះអង្ជាអ្នកដែលកសាងក្រុមគ្រួសាររបស់ព្រះអង្គព្រះអង្ជាអ្នកដែលផ្គុំក្រុមគ្រួសាររបស់ព្រះអង្គឡើងព្រះអង្ជាអ្នកឲ្យក្រុមគ្រួសាររបស់ព្រះអង្គឈរនៅលើព្រះអង្គតរព្រះអង្ជាអ្នកដែលឲ្យក្រុមគ្រួសាររបស់ព្រះអង្គបានពេញវ័យព្រះអង្ជាអ្នកឲ្យក្រុមគ្រួសាររបស់ព្រះអង្គចំពោះទៅកាន់ទិសដៅដែលព្រះអង្គក៏ប្រហែលដែរយើងឈោះទៅកាន់ព្រះអង្គជាអ្នកដែលឲ្យក្រុមគ្រួសាររបស់ព្រះអង្គបានគង់គ្នាឡើងជាព្រះដំណាក់របស់ព្រះអង្គនៅក្នុងព្រះវិញ្ញាណបរិសុទ្ធ Oh hallelujah. Hallelujah. បេដាដែលទូបញ្គំប្រោមម្ចាស់ឲ្យគុណអពុគុណទ្រង់ប្រោមម្ចាស់សម្រាប់បងប្អូនកូនទាំងនៅទីនេះប្រោមម្ចាស់ហើយទាំងកំពុងទស្សនាអនឡាញប្រោមម្ចាស់ទាំងបងប្អូនកូនប្រោមម្ចាស់ហើយដែលនឹងរៀបចំធ្វើដំណើពីតាមបណ្ដាខេត្តក្រុងនានាប្រោមម្ចាស់ហើយមកចូលរួមអបអរសាទរគូប30ឆ្នាំជាមួយគ្នានេះប្រោមម្ចាស់ បេដានេះទូបង្គំសូមប្រំម្ចាស់ជាព្រះបានប្រទានពរដល់កូនទាំងអស់គ្នានៅក្នុងការអត់អោសាទរគ្រប់30ឆ្នាំនេះប្រំម្ចាស់ហើយបេដានេះទូបង្គំកូនក៏ទូសុំព្រះអង្គផងដែរប្រំម្ចាស់សូមប្រំម្ចាស់ជាព្រះបានជួយឲ្យកូនទាំងអស់គ្នាពរម្ចាស់ហើយបន្តពឹងគ្នាឡើងជាក្រុមគ្រួសាររបស់ព្រះអង្គប្រំម្ចាស់ហើយឲ្យខ្ល้ายជាក្រុមគ្រួសារដែលស្រឡាញ់គ្នាតែទទួលគ្នាប្រំម្ចាស់ហើយទៅវិញទៅមកជាក្រុមគ្រួសារដែលចេះជួយទុកធារៈគ្នាប្រំម្ចាស់ ជាក្រុមគ្រួសារដែលមានចិត្តអត់ធ្មត់ជាមួយគ្នាប្រកបដោយព្រះមេចះហើយជាក្រុមគ្រួសារដែលនឹងរួមប្រកបគ្នាជាក្រុមគ្រួសារដែលនឹងអธิษฐานជាមួយគ្នាជាក្រុមគ្រួសារដែលនឹងប្វាយបង្គំព្រះអម្ចាស់ជាមួយគ្នាជាក្រុមគ្រួសារដែលឆ្ល ãi តាមបេសកកម្មរបស់ព្រះអម្ចាស់ជាមួយគ្នាប្រកបដោយព្រះមេចះហើយជាក្រុមគ្រួសារដែលជាក្រុមគ្រួសាររបស់ព្រះប្រោមម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រកបដោយព្រះមេចះហើយអូហាឡេលូយ៉ាហាឡេលូយ៉ា បេតានៃទូបង្គំគុណអស់គ្រប់ត្រង់គុណអស់ប្រគុណត្រង់គ្រប់យ៉ាងព្រមម្ចាស់នៅអវ័យដែលព្រះអង្គបានផ្ដល់នៅអវ័យដែលព្រះអង្គបានដឹកនាំកូនទាំងអស់គ្នាអររយៈពេល30ឆ្នាំកន្លងមកនេះសព្ទាក្រោយព្រះម្ចាស់គណៈពេទ្យឯកូនអពអស់សាទរ គុណ30ឆ្នាំព្រមចាស់នៅអេអន២ព្រមចាស់សូមព្រះអង្គម្ចាស់ជាព្រះបានចាក់បង្ហូរសូមព្រះអង្គម្ចាស់ជាព្រះបានបំពេញជាព្រះរាជរបស់ព្រះអង្គថែមទៀតបំពេញសមាជិកក្រុមគ្រួសាររបស់ព្រះអង្គថែមទៀតព្រះម្ចាស់ហើយគុណទូសូមព្រះអង្គសូមឲ្យព្រះអង្គបន្តដឹកនាំក្រុមគ្រួសារមួយនេះគុណទូសូមព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែនហាឡេលូយ៉ា ហើយខ្ញុំសូមសំគមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្តល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឱ្យប្រិសិនបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានបាក់បោលចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្លៃចូលមកក្នុងក្រមជំរំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រមជំរំជីវិតថ្មីធ្វើនៅក្នុងការផ្សាយដំណឹងល្អបកាត់សះនិងដាំក្រមជំរំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រមជំរំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ